្រីមួយគ្រឿងបានបើកក្រឡាប់នៅលើស្ពានអាកាសកប់ស្រូវនេះផ្ទាល់តែម្ដងជាដំបូងខ្ញុំសូមចូលរួមសោកស្ដាយទៅដល់បងប្រុសដែលជាអ្នកបើករថយន្តក៏ដូចជាម្ចាស់រថយន្តផ្ទាល់តែម្ដងក៏ដូចជាការខូចខាតនៅរថយន្តរួមជាមួយនឹងការខូចខាតនៅត្រីជាច្រើនដែលបានក្រឡាប់ធ្លាក់ទៅលើស្ពានតែម្ដងបងបងមួយណាអ្នកជាតកងឡានបងបានតកងឡានតើបាត់ហើយបងនេះអូក៏បងអាចជំរាបបន្តិចបានទេតកងឡានគាត់បានប្រាប់ថាមិនខ្លាចដែរបងនៅពេលដែលគាត់បើកមកដល់កន្លែងហ្នឹងបងគាត់ថាថាផ្ទុះកង់បងផ្ទុះកង់ទូកង់បងណាបងដែរបាទបាទទូកង់ពេលឡើងដល់លើស្ពានផ្ទុះកង់បងបាទបាទឡើងទូកង់ឡើងតែនោះដឹកពីណាមកដែរបងដឹកពីខាងយើងឆៃធំបងឆៃធំឆៃធំបងណាបាទបាទអូអត់ដឹកយកទៅណាវិញបងបងសុំសុំអាម៉ាត់មកបងបាទដឹកទៅបីភ្នៅបងបីភ្នៅអូប្រហែលជាខាតអស់ម៉ាន់តោនដែរបងអត់ច្រើនទេបងអត់ច្រើនអូបាទអត់ច្រើនបាទចុះមិញគេមានប្រជាពលរដ្ឋប្រមូលរើសនឹងគាត់រើសយកមកឲ្យឬគាត់រើសយកទៅហូបគាត់រើសយកទៅអស់លីងហើយបងអស់ត្រីជាង10ធុង20ធុងរើសយកទៅហូបអស់លីងបាទរើសទៅហូបអស់លីងបងប្រជាពលរដ្ឋឯគាត់មកនឹងពេលដែលឃើញយើងក្រឡាប់នឹងមិនមែនរើសយកមកជួយទេរើសយកទៅផ្ទះមករើសយកទៅផ្ទះហូបអស់លីងអស់ឡើងចូលឲ្យជាង10តោនណាអូចង់10តោនបាទត្រីមកណាត់លើយកទៅអស់លីងហើយយកទៅអស់លីងមកពេលដែលក្រឡាប់ធ្លាក់ពីលើស្ពានទៅគាត់រើសយកទៅផ្ទះមកបាទរើសទៅផ្ទះអស់លីងមកយើងមកអត់តន់តន់បើមានឲ្យសុំដល់ពួកគាត់វិញមើលលេងឲ្យតែអ្នកដែលបើកឡានដឹកអាវ៉ាយវ៉ាន់ដូចជាដឹកត្រីដឹកអីតែក្រឡាប់ចឹងពួកគាត់ចេះរើសយកទៅអើបងមកមើលឃើញគ្នាគ្រោះថ្នាក់ចឹងហើយយើងជួយគ្នាកុំឲ្យយកចឹងវាបាត់បងខាត់អស់ច្រើនតកែខាត់អស់ច្រើនបងបាទបាទយកបាទឥឡូវនឹងតកង់ឡានក៏របួសឡានក៏ខូចត្រូវសងស្ពានហើយត្រីក៏ត្រូវបានជាពលរដ្ឋយកទៅអស់ទៀតបាទបាទបាទគាត់ត្រីនឹងជាពលរដ្ឋយកអស់ចង់10តោនបាទអស់ចង់10តោនត្រីឡើង100ធុងជាងទៅសងបានធុងបងសំមាត់មកបងបើបងសំបងមួយម៉ាត់មកបងសំបងមួយម៉ាត់មកមានឯសំពោដល់បងប្អូនយើងដែរគាត់រើសយកត្រីទៅអស់លេងចឹងហ្នឹងខ្ញុំមកដល់ព្រៀននេះគេយកកញ្ឆេងនោះអត់មានរេះទេគេយកកញ្ឆេងនោះធុងធុងធុងយកបាទបាទឃើញនោះយកទៅយកតែអត់ទីមកសំមួយម៉ាត់មកថាខ្ញុំឃើញគេមកឯងគេរេះនេះនោះយកនោះយកបាទធុងបាទធុងនោះក្រុមមកក្រុមស្ពានចាំបាយឃើញចឹងមិនមានអារម្មណ៍យ៉ាងម៉េចដែរបងអារម្មណ៍ដែរស្នេហ៍គឺឲ្យខ្ញុំសំនោះយកនោះយកមកជួយរេះឲ្យគេលេងគ្នាខុសឡានធ្វើចឹងបើបាយប៉កែអោនទៀតវិញឈរលើនេះមកជាមកមកសុំឲ្យមួយម៉ាត់មើលដល់ពេលចឹងបាយជួយប្រាប់បន្តិចមើលបាយជាការสนับสนุนបាយកុំឲ្យបងប្អូនជាពលរដ្ឋខ្មែរយើងឲ្យតែឃើញបងប្អូនខ្មែរយើងគាត់រងគ្រោះឲ្យបាយជាមកដឹងដួសយកដួសយកខ្ញុំសុំបងប្អូនគាត់ធ្វើចឹងតែមិនដារើសទៅទុកឲ្យគេវិញមកគេអ្នកគ្រូថ្នាក់ចឹងហើយគាត់ដួសយកដួសយកបាយខ្ញុំមិនខេញប៉ុណ្ណឹងជីគ្នាគ្នាក៏គ្មានចេតនាដែរបើកឡានមកបាយកង់ហ្នឹងបាទបាទបាទម៉ាខ្ញុំមិនដឹងស្ដឹងដឹងប៉ុណ្ណឹងទេបាទមកសុំបងមួយម៉ាត់ទេមកបងក្នុងនាមបងជាកម្មករដូចគ្នាបងបើមានสนับสนุนដល់បងប្អូនយើងដែរប៉កែប្រមូលយកចឹងហ្នឹងបាទสนับสนุนថ្ងៃក្រោយថាមានគ្រោះថ្នាក់អញ្ចឹងទៀតកុំឲ្យគាត់យកអញ្ចឹងទៀតជួយប្រមូលជួយកើបបាទរឿងហូបគេឃើញយើងជួយប្រមូលជួយធ្វើអញ្ចឹងម្ចាស់គេគាត់ជិះឲ្យយើងហូបបាទមកសុំបងមួយម៉ាត់មកបងបងជាបងខ្ញុំមកក្រោយគេអត់ដឹងទេបាទបងបាទមកបងសុំអារម្មណ៍បងផ្សេងផ្សេងទៀតមកមកបាយកុំឲ្យបងប្អូនយើងទម្លាប់ចឹងរហូតខ្ញុំទៅយកព័ត៌មានលើកណាក៏ដោយមកបងសុំម៉ាត់មកបងបងអាចជំរាបបន្តិចបានទេបងជាតកែឬក៏មិនដែរបងខ្ញុំបងប្អូនអូបងប្អូនតកង់ឡាននេះតកែបងប្អូនតកែបាទមកយកនឹងបងឲ្យមកពិនិត្យមើលទៅត្រីយកអស់ហើយម៉ាត់បងអីច្រើនបងសិនរបាវត្រុកត្រីច្រកយកទៅហងយើងមកតាន់បាទបាទមកដល់រើសយកបាទចាំយកតាមមកអីអត់ដឹងម៉ាត់ចាំយ៉ាងម៉េចបងជួយប្រាប់បន្តិចមកចោកយកចោកដាក់បាវអូចុះតែគ្រោះថ្នាក់ឲ្យរើសយកបាទដាក់ត្រីយើងព្រះរេពេញពេញណល់តែចឹងគាត់កៅដាក់បាវចោកដាក់បាវមនុស្សរបួសមនុស្សគ្រោះថ្នាក់ជួយតែត្រីយកត្រីយកទៅផ្ទះត្រីមកដូចសម្អោចចឹងបងអូបាទមានสนับสนุนទៅបងប្អូនជាពលរដ្ឋយើងមួយចំនួនហ្នឹងបងបាទខ្ញុំចង់สนับสนุนពលរដ្ឋជាពលរដ្ឋយើងបើឃើញបងប្អូនយើងគ្រោះថ្នាក់តាមផ្លូវចឹងបើមិនបានជួយទេកុំជួយយកចឹងខាតតកែខាតអស់ច្រើនណាបងឡានបាយកង់ទេបងនេះបាទនេះបាយកង់បងនេះអូនេះឡានឯងបងប្អូនបាទឡានផ្ទុះកង់នេះមើលបងជួយប្រាប់មួយម៉ាត់មើលបងឡានបើកម្ដងហ្នឹងមិនបងផ្ទុះកង់ឡានបើកមកលើស្ពានផ្ទុះកង់បាទអូបាទបងបាទចូលរួមសោកស្ដាយណាបងបាទបាទកងឡានគាត់របួសយ៉ាងម៉េចទៅបងរបួសដាច់ជើងតិចប៉ះមួយនេះអត់អីទេកងឡានគាត់របួសតិចទេអូគាត់មនុស្សរបួសអត់ជួយមនុស្សតែជួយតែយកទៅត្រីយកត្រីអស់លីងប្រមូលប្រហែលម៉ានតោនឯងបបាយមនុស្សទៅអីបងខ្ញុំមកអត់តាន់ឯងដឹងម៉ានទេចូល2តោនឯងដឹងបងមិនថា10តោន
អត់ដឹងដែរគាត់មកមុនខ្ញុំបាទបងបាទបាទអរគុណច្រើនបងអរគុណបាទមកសុំបងមួយម៉ាត់ទៀតមកបងមើលបងបងបងជាកម្មករបងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលឃើញឲ្យតត្រីយើងមើលត្រីបាទបងប្អូននេះមកថាខ្ញុំចេះតែនិយាយមើលត្រីបាទយកអស់លីងយកអស់បាទប្រមូលយកប្រមូលយកយកមិញប្រហែលជាមិនធំបងទៅប្រហែលជា30ធំបង30ធំបាទមើលតែត្រីបងប្អូនបាទ30ធំយកសត្រីមកចុះមកឡានប្រហែលមិនតោនបងបាទមកឡានប្រហែលបងចូលជាង10តោនអូចឹងយកយកមិញយកប្រហែលមិនតោនវិញយកប្រហែលជិត10តោនទៅចូលពាក់កណ្ដាលបងពាក់កណ្ដាលទៅត្រីយកមកកណ្ដាលលើអស់បាត់ហើយធ្លាក់លើដល់ហើយបាទបាទនៅកណ្ដាលនៅពាក់កណ្ដាលអូចឹងមានន័យថាពេលដែលឡានក្លាប់ទៅនឹងនៅពេលដែលកំពប់ត្រីធ្លាក់ពីលើផ្លូវទៅនឹងរើយកអស់លីងបាទបាទលើអស់នេះសត្វធំទេនេះបាទបាទសត្វធំត្រីធំទេទេអូពាក់កណ្ដាលនឹងប្រហែលជា5តោនបាត់ហើយបាទបាទ5តោនហើយអាឡានធំទេមិនធំទេដែរទៀតមានតែធំទេអត់មានត្រីទេនៅតែនេះនៅតែយកអត់បាននេះវាគៀបជាប់គៀបជឿមិនឡើងក៏បើកយកអត់កើតបើកយកកាត់យកទៀតបាទយកកាត់យកទៀតយកអត់ជួយទេបងយកទាំងក្រុមស្ពានហើយយកទាំងលើឡាននឹងទៀតមានន័យថាប្រមូលទាំងក្រុមស្ពានឲ្យត្រីក្លាប់ទៅនឹងប្រមូលទាំងក្រុមស្ពានហើយហើយយកទាំងនៅលើស្ពាននឹងទៀតបាទបាទបាទនឹងទាំងលើឡាននឹងទៀតឲ្យអត់ជួយទៅកង់ហើយប្រមូលទៅត្រីយកទៅអស់លីងមានន័យថាមនុស្សរបួសអត់ជួយទេជួយទៅត្រីបាទបាទបាទនឹងឲ្យជួយនឹងមិនជួយយកមកຕົកឲ្យគ្នាជួយយកទៅទៀតជួយយកទៅទៀតអស់លីងឲ្យជាប់ក្រុមទៅស្ពានសំពោះផងថ្ងៃក្រោយបាទស្ពានថ្ងៃក្រោយបើមានអីគ្រោះថ្នាក់ជួយគ្នាផងកុំឲ្យយកធ្វើចឹងខាតអស់ច្រើនណាពួកបញ្ហាវាគ្រោះថ្នាក់សងគេឲ្យទៅបាត់បង់ត្រីទៀតបងទៅសងបាទបងចូលរួមសោះស្បាយបងនេះគឺជាទម្លាប់មួយដែលខ្ញុំចង់ផ្សាយនេះផ្សាយឲ្យបងប្អូនដាស់តឿនឲ្យបងប្អូនខ្មែរយើងមួយចំនួនពួកគាត់ជាកម្មករបងប្អូនបាទសងមានលុយណាសងតកែបងប្អូនបាទឡានវាបែកកង់ដែលចែកដនបាទដល់ពេលយើងមកឃើញគ្នាជួបគ្រោះថ្នាក់ចឹងហើយបែរជាមកប្រមូលយកត្រីមកប្រមូលយកប្រមូលយកប្រមូលយកអស់អាលីងបាទមកឡាន10តោនយកចង់អស់កន្លះឡានបាត់ឯងបងប្អូនបាទយកចង់អស់កន្លះឡានបាត់ឯងបាទអាណិតគាត់បងប្អូនខ្ញុំមានតែពាក្យតែពាក្យថាអាណិតហ្នឹងបាទខ្ញុំមានវីដេអូដែរបងប្អូនបាទអញ្ចឹងបងប្អូនតែឃើញវីដេអូដែលខ្ញុំផ្សាយនេះរួចមានចិត្តអាណិតគាត់អីយកត្រីមកឲ្យពួកគាត់វិញមកបាទឡានគ្នាបាយកង់នេះគាត់ថាខ្ញុំចេះតែនិយាយនេះឡានបាយកង់នេះបងប្អូនផ្ទុះកង់ដាំងមកបងប្អូនឡើងមករកលើស្ពានហ្នឹងមើលនេះហ៎ហ៎បាទគេតិចមកនេះបាទណក់ពីមកអាយ៉ាដាំងមកប្រិមិត្តបាទដល់ពេលរួចយើងលេងឃើញគ្នាគ្រោះថ្នាក់ចឹងហើយបាទមកប្រមូលយកត្រីរបស់គ្នាអស់ពីឡានទៀតបាទមនុស្សអត់ជួយមនុស្សគៀបជាប់នៅក្នុងឡានអត់ជួយមកជួយយកទៅត្រីអាណិតណាបងប្អូនអើយនេះឡានដឹកត្រីនេះនេះឡានរបស់ជនរងគ្រោះបាទបងប្រុសឯគាត់នេះគឺជាជនរងគ្រោះម្នាក់ដែលគាត់បានបើកឡានជួបអពតវៈហាជាចៃដន្យហ្នឹងក៏ផ្ទុះឡានផ្ទុះកង់ហ្នឹងបាទឡានរបស់គាត់គឺជាប្រភេទឡានស្ទូចប្រិមិត្តបាទឬក៏ឡានប្រភេទសដោងហ្នឹងដែលបានជួបគ្រោះថ្នាក់ហ្នឹងគឺពាក់ស្រាក់លេខភ្នំពេញបាទ 3B បាទ 2812 បាទអាណិតដល់តកង់ឡានគ្នាទៅពេទ្យបាទរបួសប្រិមិត្តបាទដល់ពេលរួចទៅមកជួបគ្រោះថ្នាក់ក្លាប់ឡាននៅលើស្ពានអាកាសកប់ស្រូវហ្នឹងហើយបាទជាសំណាងមិនល្អហ្នឹងប៉ះចំបងប្អូនប្រជាពលរដ្ឋដែលរស់នៅនេះបាទមានគណិតចង់បានរបស់គេទៀតបាទបាទមកប្រមូលយកប្រមូលយកប្រមូលយកត្រីអស់អាលីងបាទអស់ពាក់កណ្ដាលឡានហើយបាទប្រមូលយកអស់ពាក់កណ្ដាលឡានហើយបាទឥឡូវបងបងអ្នកដែលគាត់រៀបចំកម្មករត្រីហ្នឹងគាត់កំពុងតែប្រមូលយកត្រីទៅវិញហើយបាទអាណិតគាត់ហ៎មកឡានមកឡាន10តោនប្រមូលអស់ចង់5 6តោនហ្នឹងបាទគាត់ថានេះនៅគៀបជាប់តិចតិចណាបើអត់គៀបជាប់យកអស់ទាំងអស់ហ្មងបាទសំណាងហើយនៅកន្លែងនេះបើសិនជាកន្លែងនេះបើគាត់ប្រមូលបានគាត់ប្រមូលទៀតបងប្អូនបាទបើប្រមូលបានប្រមូលទៀតនេះសំណាងដោយសារតែឡានវាក្លាប់ទៅគៀបជាប់ជាមួយស្ពានអញ្ចឹងគាត់យកអត់កើតបើយកកើតយកទៀតបាទឆ្លៀតឱកាសណាស់បងប្អូនអើយបងប្អូនខ្មែរយើងមួយចំនួនបោះចោលទៅអាកំណត់ហ្នឹងខ្ញុំនិយាយមែនណាឃើញគ្នាមានទុកហើយមកជន់កគ្នាបន្ថែមទៀតបាទឃើញគ្នាមានទុកហើយមកជន់កគ្នាបន្ថែមទៀតបាទអាណិតគ្នាផងលោកអើយបាទគ្នាជាកម្មករគេហ្នឹងហើយអ្នកបើកឡានឯគេគ្នាមានលុយណាស់តែសងតកែនេះបាទខូចខាតឡានហើយប៉ះពាល់ដល់ស្ពានទៀតបាទហើយក៏ឥឡូវហ្នឹងមានទាំងបាត់ទាំងត្រីទៀតបងប្អូនប្រជាពលរដ្ឋយើងមកមិនជួយជួយដែរគឺជួយកាប់ត្រីយកទៅផ្ទះហ្មងបាទជួយដែរគឺជួយកាប់ត្រីយកទៅផ្ទះអស់ហ្មង
ម៉ាមួយឡាន100ធុងយកអស់ចង់50ធុងហ្នឹងប្រិមិត្តបាទមើលបងជួយបញ្ជាក់ច្បាស់មើលអមឲ្យជួយបញ្ជាក់មើលមិញមួយឡានប្រហែលប៉ុន្មានធុងបងមួយឡាន100ធុងបង100ធុងយកយកអស់ប្រហែលប៉ុន្មានធុងយកអស់ពាក់កណ្ដាលបងអស់ពាក់កណ្ដាលប្រហែលប៉ុន្មានធុងប្រហែល50ធុងហ្នឹងបង50ធុងហ្នឹងបងហ្នឹងសិតធុងតេបាទធុងតេធុងតេគោះមើលសិតធុងតេធុងថៃម៉ាអូសិតធុងតេមែនដល់នេះម៉ាម៉ាណាត់ដាបងប្អូនអើយគាត់ថាសិតធុងតេសល់នេះម៉ាអស់លេងហើយដល់តែប្រមោលហ្នឹងម៉ោលម៉ោលនេះដូចម៉ោលបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំមកធ្វើការផ្សព្វផ្សាយដំណឹងមួយនេះគ្រាន់តែជាសារដាស់តឿនមួយទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមួយចំនួនបាទឃើញគ្នាជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ដោយចៃដន្យចឹងឡានរបស់គ្នាបែកកង់ដោយចៃដន្យចឹងហើយយើងមិនបានទៅជួយមនុស្សហើយក៏មិនបានជួយសម្រាលនៅការលំបាកអីដល់គ្នាដែលជាអ្នកបើករថយន្តហើយមេត្តាអាណិតដល់គ្នាបាទសិនជាឃើញហេតុការចឹងលើក្រោយលើក្រោយខ្ញុំឃើញបងប្អូនខ្មែរយើងមួយចំនួនទម្លាប់ចឹងមកខ្ញុំនិយាយតែបុគ្គលមួយចំនួនណាខ្ញុំចោះទៅយកព័ត៌មានច្រើនណាស់ឲ្យតាឡានក្លាប់ក្លាប់ថៃមកឡានដឹកថៃក្លាប់អីចឹងទៅមកក្លាប់ចាក់ថៃពេញផ្លូវចឹងទៅមែនទៅជួយប្រមូលយកត្រីនឹងមកឲ្យគ្នាវិញទេប្រិមិត្តបាទគឺជួយប្រមូលយកត្រីទៅផ្ទះហ្មងឡានដឹកបិយ៉ាប្រមូលបិយ៉ាឡានដឹកផ្លែឈើប្រមូលផ្លែឈើបាទដល់ពេលយើងឃើញគ្នាគ្រោះថ្នាក់ហើយយើងទៅបែរជាយកឱកាសហ្នឹងមកធ្វើជាឱកាសបាទនេះស្មើនឹងលួចទេបងប្អូនបាទស្មើនឹងលួចទេបាទយើងធ្វើចឹងទៅអីបាទយើងគួតណាស់តែមានបេះដូងមួយអាណិតដល់គ្នាដែលជាជនរងគ្រោះដែលជាគ្នាជាម្ចាស់ឡានគ្នាបានលួចមកពីណាទៅសងតកែបាទនេះគ្រាន់តែធ្វើការរំលោះឲ្យតកែមែនទីឆ្នាំហ្នឹងបាទខូចខាតទាំងឡានខូចទាំងស្ពានបាត់បង់ទាំងត្រីឡានមួយឡាន10តោនប្រមូលចង់អស់5 6តោនហ្នឹងបាទអញ្ចឹងយើងសង្ឃឹមថាបងប្អូនយើងមួយចំនួនគាត់ឃើញវីដេអូនេះរួចនឹងមានការភ្ញាក់រលឹកថ្ងៃក្រោយឃើញគ្រោះថ្នាក់បែបហ្នឹងយើងគួរតែជួយប្រមូលនៅសម្ភារៈដូចជាត្រីដូចជាសម្ភារៈផ្លែឈើក៏ដូចជាបិយាអីហ្នឹងដែលកពប់តាមផ្លូវក្លាប់តាមផ្លូវហ្នឹងរើសយកប្រមូលឲ្យម្ចាស់ដើមគេវិញមកអាណិតដល់គ្នាគ្នាក៏ជាអ្នកធ្វើការគេដែរអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរគុណការនិងសូមរំលឹកមានចំណុចណាលើលោកខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីភ័យទោសឲ្យខ្ញុំទាំងអស់គ្នាផងចំពោះខ្ញុំវិញខ្ញុំនៅពេលដែលឃើញឧបទ្ទវហេតុបែបនេះនៅចំពោះមុខខ្ញុំគឺខ្ញុំតែងតែប្រមូលយកសម្ភារៈក៏ដូចជាត្រីបាទខ្ញុំធ្លាប់បងប្អូនណាមានជនរងគ្រោះម្នាក់ក៏ជិះឡាន Range Rover មកក្លាប់ធាំងនៅមុខខ្ញុំកម្មាកបោកនោះមិនក្រុម10000ដុល្លារបងប្អូនបាទខ្ញុំប្រមូលមកយកទៅទុកឲ្យម្ចាស់ដើមមកគេក៏ដូចជាយកទៅបកគលឲ្យសមត្ថកិច្ចដើម្បីបកគលឲ្យសាច់ញាតិនិងក្រុមគ្រួសារគេវិញមក